ខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការគោរពជាថ្មីម្ដងទៀតជូនជំពាក់លោកអ្នកនៅក្នុងវគ្គទី3នៃកម្មវិធីរដ្ឋីពណ៌ស្វាយពីវគ្គបានកន្លងផុតទៅបានស្ដាប់នូវរឿងរ៉ាវជាច្រើនបាទបងប្រុសបងស្រីបាទធ្វើការសិតតែ30ឆ្នាំជាងហើយបាទច្រើនណាស់ចុះបងប្រុសបងស្រីបើសិនជារវាងបងទាំងពីរអ្នកដែលប្រសពការងារជាមួយគ្នានឹងមានរឿងអីដែលថាពេលខ្លះទៅអស់សំណោចមានអីដែលវាអនុស្សាវរីយ៍ជាមួយគ្នានៅលើការងារហ្នឹងទេបងបាទមានតែនិយាយពីរឿងការជំនាន់លខោនដែលធ្លាក់ចុះនោះគេអត់សូវជួលអត់សូវរកហ្នឹងនាំជាជាងភ្លេងសម័យចាហើយធម្មតាមនុស្សប្រុសមុនជាងតញ៉ាំវិញ្ញាណតិចតួចបានជាងកើតចាអៀនដល់យើងជាងបាត់សម័យបាត់លំដៅនាំដើមចាស់ចាស់ហ្នឹងចាភ្ញៀវគេចូលចិត្តនោះគេមិនហៅយើងទៅចាមុនគេឲ្យលុយធីបយើងហ្នឹងយ៉ាងតិចក៏3កែវដែរចាពីណីកែវអ្នកមកកែវឲ្យហូបទៅទៅហើយខ្ញុំអ្នកដប់គេនេះគេភ័យដល់ពេលខ្ញុំចុះមិនចិត្តណាទៅកែឲ្យជំនាន់អាសុយកូរ៉េមានចូលទៅធ្វើដល់ហើយចាឯគាត់នេះចេះថាហេស្វងអត់ហើយយើងស្វងយើងទៅឆ្លើយប្រាប់គេថាស្វងមិនកើតបើចឹងគេមិនជីមួយយើងបាន2នាក់ចាអត់ស្វងទេអត់ទេចាហើយដល់ហើយមកដល់ផ្ទះដោយសុវត្ថិភាពអត់និយាយពីនេះគេថាព្រលឹងចុងសក់ហើយចូលព្រៃប្រោកមែនបងអត់ផ្លូវផ្ទះផ្ទះរអណោះបងផ្លូវផ្ទះរអណោះមៀតយើងនៅកំពង់សណាញ់ហ៎ចាទៅលុងលមៀតបងគេពុកម៉ាក់នេះទៅរកទៅចេះរនយើងលុងមៀតអូលុងមៀតហ្នឹងបងចូលក្នុងព្រៃនឹងប្រោកចុះទៅឆ្កោមនេះគឺប្រវត្តិពួកម៉ាក់គ្នាគេទៅធ្វើការមួយគ្នាមកវិញចាហើយចូលព្រៃប្រោកជាមួយគ្នាទៀតមកពីផឹកអត់ស្មើគ្នាហ្នឹងហើយមួយផឹកមួយអត់ផឹកបើផឹកដូចគ្នាអត់តោះមានអីអត់អីទេបើផឹកដូចនេះទប់គ្នាបានជីទៅអត់កវីកវត្តពេលមិនដែលឥឡូវមានរឿងអីទៀតទេបងស្រីរំលឹកវិញម្ដងបាទអ្នកឯងអ្នកឃើញទៅរឿងហ្នឹងឯងព្រោះឯងកាលណាខ្ញុំបាននិយាយប្រាប់ទៅជ្រៀងអីជាមួយគ្នាអញ្ចឹងឯងខ្ញុំថារនស្វឹងអត់ហ្នឹងអត់អីទេអត់អីអើយខ្លាចហ៎អត់អីទេស្រាប់តឡើងមកកាលហ្នឹងផ្លូវហ្នឹងមានតាន់ធ្វើហើយណាចាគេគឺកុកលេខគេគាត់ណាអូបើបើអញ្ចឹងអីបាច់ទេហើយចុះបងឯងមិនមិនដប់វិញអត់ចេះជិះម៉ូតូអូអត់ចេះជិះម៉ូតូតែជំនាន់ហ្នឹងចាចាស្ងាត់ឈឹងអត់មានអ្នកណាចរាចរអីទេផ្លូវកាលហ្នឹងចាហ្នឹងហើយចូលក្នុងព្រៃប្រោចជំនាន់ជ្រៀងបាំងតិចមានបន្សល់ស្លាកស្នាមអីតិចទុកចៃគេហ៎ឡើងទៅលើអត់នេះកាលហ្នឹងបើមៀតធំដូចគ្នាអញ្ចឹងដឹងយ៉ាងណាកាលហ្នឹងមៀតស្ដើងស្ដើងដូចគ្នាស្ដើងស្គមចាគិតទៅណានិយាយជំនាន់ហ្នឹងដូចអានាងមននាងអាហ្នឹងប្រមោក្រោយដែរបងថ្លៃខ្ញុំនឹងបងនាងអ្នកដប់ប្រោលបងបងនាងអ្នកដប់ប្រោលឲ្យពួកខ្ញុំដឹងប៉ិនប៉ិនឥឡូវនៅហីឥឡូវស្លាប់ហើយហាស្លាប់បងម៉ាចទៅបងម៉ាចហើយគាត់កើតទៀចទឹកស្លាប់គាត់ញ៉ាំស្រាច្រើនពេកអញ្ចឹងគាត់ពិបាកចិត្តគាត់នោះចាស្លាប់ហើយឥឡូវអត់អីទេផុតញោមចង់និយាយមួយទេឈប់ពូជ័យនិយាយកាត់សិននិយាយកាត់សិនជើងពូជ័យមួយអរិយរឿងហ្នឹងរឿងពិតក្មួយខ្ញុំក្មួយថ្លៃនៅជាប់ជាប់លបងផ្ទះខ្ញុំហ្មងអាក្មួយហ្នឹងគឺកូនរបស់តឡងខ្ញុំតឡងស្រីខ្ញុំហ្នឹងកូនប្រុសគាត់ហើយអាមួយហ្នឹងតាំងពីទូចរហូតមានប្រពន្ធឥឡូវមានកូនពីរញឹមរហូតអាញឹមដូចក្មួយឯងសើចមិនចេះគាត់ហួរហីយហ្នឹងហួរហីហើយគ្នាអត់សើចចេះមាត់ទេប៉ុន្តែអាញឹមហ្នឹងអាញឹមយ៉ាងស្រួលអីអាញឹមថ្ងៃមួយប្រហែលជាខែមុនចាស្រាប់ទៅមើលអ៊ំអ៊ំគេឈឺនោះឈឺនៅពុកចាបឹងជប៉ុនចាមកវិញម៉េចអាប៊ូម៉េចហើយអឺអ៊ំម៉េចម៉េចគេសើចគាត់ស្លាប់ហើយហ៎អានេះសួរស្អីក៏សើចសួរស្អីក៏ហើយដល់អ៊ំស្លាប់ក៏សើចអានេះដូចទីនិយាយកំពុងនិយាយស្លាប់ទីធម្មតាសើចវាទៅជារឿងអញ្ចឹងទៅតែថាអានេះអ៊ំស្លាប់អត់មានយំអ៊ំស្លាប់វាទៅសើចវិញគាត់ស្លាប់ហើយទៅអញ្ចឹងខ្ញុំនឹកគេរឿងបងខ្ញុំមើលមុខបងស្អី
បងគាត់សួរថាម៉េចផ្លេចបានទៅពូកាត់អីអត់ដឹងហ៎ម៉េចសួរដូចរបៀបពួកម៉ាក់នេះសួរតាអើយសួរតាចេះជិះឆ្នាំសកលគ្នាតាអូនធីបាទឆ្នាំថោះដូចគ្នាពីអ្នកហ្នឹងចាហ្នឹងហើយហើយអត់ដឹងហ៎ណ៎ណ៎នេះនេះអត់អីទេខ្លាចអត់អីទេអាសង្ករេកណាបើយើងប្រាប់គេស្រវឹងគេមកជិះមួយយើងទៅហើយហើយផ្លូវមកតែមួយផ្ទះមួយគ្នាទៅលិចរេទៅកើតខ្ញុំហ្នឹងចេះអឺអត់មនុស្សអត់មានអីជិះជាមួយហ៎ជាមិត្តភក្តិសិតតែដេកផ្ទះអីមួយគ្នាអីមួយគ្នាក៏ទុកចាបាយទៅមកសិតអ្នកតស៊ូហ្នឹងតស៊ូហ្នឹងជាងបានលុយតិចណា 3-4,000 លុយខ្មែរចាត្រូវហើយបានហើយជួនកាលទៅជិះលម៉ក់មួយអាលម៉ក់ភ្លេងគេនោះចាគេមានម៉ូតូគេមកមុនអស់យើងអត់មានជិះជាលម៉ក់ភ្លេងមកមុំគេហឺហើយមកដល់ចាស់ចិត្តភ្លឺក៏មានដែរចាយល់ហើយបងប៉ជាកំសត់ហើយនឹងមានការតស៊ូណាសិល្បៈយើងអ្នកជំនាន់មុនចាស់ចាស់ក៏ជាក្តីសោមនស្សរីរាយមួយដែរជាមោទនភាពមួយដែរសិតតែមានប្រវត្តិនៃការតស៊ូយើងឈរនៅលើបានន័យថាវិជ្ជាជីវៈរបស់យើងសុចរិតទៀងត្រង់ហើយបាទធំដល់បើយើងនិយាយខាងដើមមិញយើងនិយាយពីរឿងរាប់លុយនិយាយពីអីយើងមើលអត់ឃើញមែនប៉ុន្តែមែនតើតម្លៃរបស់បងទាំងពីរនេះมันអាចយកអ្វីមកកាត់ថ្លៃបានទេបាទធនធានច្រើនណាស់ដែលកាត់ដោយសារបងទាំងពីរចូលមកដល់តាំងប្រាក់ខែប៉ុន្មានយើងក៏នឹងប្រាក់ខែដូចជំនាន់ហ្នឹងដូច90រៀល90រៀលច្រើនណាស់ជំនាន់ហ្នឹងច្រើនណាស់90រៀលបាទដើរផ្សារកាត់លុយ90រៀលដើរអ្នកផ្សារមើលមុខសម្បើមហ្នឹងខែជំនាន់ហ្នឹងចាបានថាពួកយើងចុះបាទសូមអភ័យទោសណាបងទាំងពីរខ្ញុំចេះពីពូខ្ញុំណាគាត់ថាពួកយើងគាត់ថាពួក100ក៏ក្រន់1000ក៏គ្រប់អា10000ក៏អស់អត់សោះក៏បានគឺពួកយើងហ្នឹងហើយបាទយើងអាចបាត់បានគ្រប់កលៈទេសៈចាអរគុណវគ្គទី3នេះសូមស្ដាប់ចម្រៀងរបស់បងសិនយកអស់ទឹកភ្នែកអូបងស្រីហ្នឹងបងស្រីសំនៀងដើមអ្នកស្រីពៅវណ្ណរីសំនៀងរាត្រីនេះអ្នកស្រីគង់កែកុងទៀតច្រឡំកុងស៊ីថនចុះកោកអូកែលោកគ្រូគ្រូគ្នាចេះច្រឡំចេះច្រឡំពូម៉ាក់ចាំសកាសំជើញបងជើញបងស្រីខ្ញុំមើលនៅត្រង់អូនស្រី
មានអីទៀតយកមកតែភ្នែកហើយបាទស្នេហ៍អូនធំណាស់ស្នេហ៍អូនធំណាស់មនុស្សស្រីយើងអញ្ចឹងដំបូងនៅក្មេងតិចត្រង់សំភោះស្អាតចាឈប់ស្រឡាញ់អូនទៅអឺអឺអឺមកគេចោលយត់ពេកមានឯដល់គេឈប់មែន20ឆ្នាំក្រោយមកចាអូននឹកបងខ្លាំងណាស់ចាតែអញ្ចឹងទៅស្រាប់ដល់អញ្ចឹងយំអស់ទឹកភ្នែកបដោយចាចាអាហ្នឹងវាចឹងមែនឥឡូវដូចចង់ឲ្យទៅមើលបែកឆ្វេងមួយមើលឥឡូវបន្តពីអញ្ចឹងចង់ស្ដាប់ជីគេវិញខ្ញុំឲ្យទៅឆ្កៃអញ្ចឹងហ្មងបាទឲ្យអំពើមិញអំពើឲ្យគេស្លាប់បាត់ឯហ្នឹងបាទអេប៉ិនមិញបងគាត់មានប្រសាសន៍ថាបើសាក់ជីគេអីអីឲ្យបងរ៉នអីតែឲ្យអំពើវិញអំពើឲ្យពុកគ្នាទេទៅជាអញ្ចឹងវិញចាយើងបដូរយើងបដូរថាឥឡូវមិញបាត់យំអស់ទឹកភ្នែកឥឡូវសុំស្ដាប់ចម្រៀងយីកេតែយីកេចឹងមើលបងស្រីក៏បានបងផុសក៏បានឆ្លើយឆ្លងគ្នាក៏បានឲ្យនេះគេចេញរបៀបវិរៈកំសត់តិចមើលព្រោះខាងយីកេគេទូឯយីកេដែរណាចាចាបងសុំបន្តិចមកបងអាហ្នឹងដូចចូលឡាំសិនប៉ិនខ្ញុំចេះទៅចាំតន្តិចណាប៉ុណ្ណាប៉ុណ្ណឹងបងប៉ុណ្ណាប៉ុណ្ណឹងអត់ឡាំវាទៅកើតទេហ្នឹងហើយចាតុងអើយអងអើយតុងទីលោកអើយតុងអើយអើយតុងធំតែនឹងចម្រៀងយីកេអមាញ់មិញនៅពេលដែលគេច្រៀងតើគេមានកាយវិការយ៉ាងដូចម្ដេចដែរដូចចម្រៀងសម័យអីអញ្ចឹងឬក៏វាត្រូវតាដាក់ក្បាច់ដាក់អីអែនអនរបៀបមិនដែរបងអញ្ចឹងបានខ្ញុំនិយាយមួយបងអមាញ់ហ្នឹងបងនាងដែលគាត់ស្លាប់ទៅហ្នឹងចេះបើកកាយយូរអូនណាបងនាងដែលគាត់ស្លាប់ហ្នឹងគឺគាត់អ្នកនេះគាត់អ្នកបញ្ចោបត់ចម្រៀងហ្នឹងឲ្យខ្ញុំចាហើយខ្ញុំហ្នឹងតួឯកហ្នឹងជាព្រោះកាណាយីកេវាអត់ដូចភាសាឯងចាភាសាពេលដែលយើងច្រៀងទៅវាអាចដកខ្យល់បានចាតែដល់ពេលយីកេដូចថាអោបងអើងើយសំឡាញ់បងណាយីកេអើងអើយភ្នែកអូនអញ្ចឹងទៅហើយអានឹងចេះតែរួមរហូតអញ្ចឹងដៃគេអញ្ចឹងទៅបាច់ទឹកទឹករលកអញ្ចឹងយីកេដល់អញ្ចឹងកាន់មីក្រូមិនបានដល់អត់កាន់មីក្រូតើអ្នកច្រៀងពីក្នុងឆាកអញ្ចឹងកាន់នឹងគេមានអាស្អីគេចាអៀវអូនអាកាសហ្នឹងហើយបងហើយជំនាន់នឹងមានកាសដែរ79មានដែរមានបងខ្ញុំតួឯកមានមួយអូហេងទៀតណាដើរទៅមានខ្ញុំតួឯកខ្ញុំដាក់ពីក្រោយនឹងបងរុនប៊ុនថែលគាត់ទិញយកមកចែកប្រើគាត់រុនប៊ុនថែលបងថែលស្លាប់ដែរតើចាសោះស្លាប់អស់ហើយស្លាប់ហើយសាក្រុមខ្ញុំហ្នឹងតាំងចាសំណោះហ่ะតែឥឡូវបានយល់ខ្លះៗហើយតាក់តងទៅនឹងបសាក់ក៏បងប្រុសសរនគាត់បានបង្ហាញជូនមិញមិញលេងតួឯកឯងមិញបាទឥឡូវចង់ទិញតួយក្សវិញម្ដងតួកាវិញមើលបងមុនជាងសម័យអត់គូមុខហងមិនខ្លាចចាំជាងសម័យហើយចាំស្រែកយក្សចឹងស្អកក៏ជាងសម័យលែងកើតឡើយចាំមកឲ្យខុសបាត់គាត់ចាឥឡូវ
ជែកបងជៀងបាត់សម័យបាត់ទៀតនៅវគ្គទី3នេះការរីកក្នុងចិត្តបងស្មាន